បច្ចៅធិការវត្តបាក់អញ្ជៀន និងខ្ញុំមកកណាហ្នឹងខុសតែវ័យទេ ប៉ុន្តែដូចថាមិនសមណាហ្នឹងហើយ។ ដើមនៅកុដជាមួយគ្នាហ្នឹងហើយ នៅកុដជាមួយគ្នា ចៅអធិការតាំងនៅពេលលោកមិនទាន់ជាចៅអធិការអីមកម្លេះ គេថានៅជាមួយគ្នាធម្មតា រហូតដល់តែខ្ញុំក៏ថាកាន់តំណែងបច្ចៅអធិការហើយ បានលោកបានតំណែងហ្នឹងតាមក្រោយ តំណែងជាចៅអធិការនេះ។ បើគិតតែឡើងកាន់ទូនីតិ លោកក្រោយខ្ញុំកណាស្មាទេហ្នឹងហើយ។ សាបួសហ្នឹងក៏ប្រហាក់ប្រហែលគ្នាតាំងពីនឹងមក។ គេទៅប្រវត្តិខ្ញុំកណា ខ្ញុំក៏ធ្លាប់ជ្រកអាស្រ័យនាវត្តទឹកដីវត្តបជ័យចេស្តា ហៅវត្តបាក់ចិញ្ចៀននឹងដែរ ដល់ពឹងបុណ្យអាស្រ័យបាយវិជាពុទ្ធបរិស័ទ ក៏ធ្លាប់ទំនប់បំរុងហើយ។ មនុស្សដែលតែមានគុណបំណាច់ខ្ញុំកណាហ្នឹង គឺថាព្រះអង្គបច្ចៅអធិការសពថ្ងៃហ្នឹងហើយ លោកតែងតែជួយហើយ។ វត្តបាក់ជៀនពីដើមមិនមែនសម្បូរអី សាលានេះសាលាឈើពុកផងបាក់ផងអញ្ចឹងទៅហើយ កុដហ្នឹងក៏មិនមែនធំអីទេ កុដហ្នឹងគឺថាកុដស្លឹកបាត់ញឹកណា ចៅអធិការមុនលោកតាជឿនហ្នឹងថាបាត់ញឹក តិចទៅគេកោះកុដទៅ តិចទៅគេកោះនេះកោះនោះ បាត់ប្រាក់កសាងបាត់អីហ្នឹង គឺថាសបោ។ តើឥឡូវមិនបាត់ទៀតទេហ៎? លែងបាត់ទៀតទេណោះណា អូ ប្រហែលខែមុនបាត់ទៀតអញ្ចឹងណែ។ ផ្ដាំផ្ញើពោះលោកអធិការស្រុក ដូចជាលោកមេប៉ុស្តិ៍អីនឹងហើយ ជួយមើលវត្តផង ដូចតែបាត់ញឹកដល់ហ្នឹង។ គឺថារាល់សមិទ្ធផលទាំងអស់នេះ គឺថាសឹកតែជាញើសឈាមរបស់ប្រជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងវត្តបជ័យចេស្តានឹងណា បានដោយផ្ដើមកសាង ហើយជាមនសការៈរបស់ព្រះគ្រូចៅដីកាច្រើនចំនួនមកហើយ ដែលលោកបន្តក្នុងការជួយកសាង ក៏ដូចជាខំប្រឹងនឹងលើកនៅមុខមាត់ក្នុងទឹកដីនៃស្រុកបាក់ចិញ្ចៀននឹងណា។ ទឹកដីក្នុងត្បិតតែនៅក្នុងស្រុកភ្នំកវាញ ដែលតែហៅស្រុកបាក់ចិញ្ចៀន វាតែវានៅក្នុងអំឡុងទឹកដីបាក់ចិញ្ចៀនហ្នឹង គឺថាលៃយ៉ាងម៉េច គឺថាខំលើកហើយតស៊ូការកសាងនេះ គឺថាតាំងតែពីផ្លូវចេញពីផ្លូវជាតិមក មានផលលំបាកពិបាកយកទៅមែនតែនទៅអញ្ចឹង មិនដែលតាមរថយន្តដែលធ្វើដំណើរមកបាញ់មិញ ខ្ញុំកណាខ្ញុំចេះតែពោលថា ពីដើមកុំថាឡើយធ្វើដំណើរពីនឹងទៅចិនយំ តែត្រឹមតែបាក់អញ្ជៀនហ្នឹងសឹងតែយំម្ដងម្ដងដែរ មិនបាច់ចាំដល់តែថាដល់ចិនយំឯណាទេ។ ដំណើរប្រាប់ពួកអ្នកដែលមកតាមហ្នឹង ចង់បញ្ជាក់ថាការអភិវឌ្ឍយើងវាមានឥតឈប់ឈរ វាមានឥតឈប់ឈរហ្នឹង គឺថាយើងចេញពីលំបាកមកស្រួល ចេញពីខ្វះខាតមកមានបាន ដូចជាសពថ្ងៃអញ្ចឹង។ វត្តបាក់ជៀនងាកទៅសាលាឆាន់ក៏ធំ ងាកទៅរោងសំណាក់ ដូចជាកុដវិហារសាលាចេតដីសពគ្រប់បែបយ៉ាង គឺថាសឹកតែជាសំណង់ដែលតែយើងទទួលយកបានក្នុងការប្រើប្រាស់។ ទាំងអស់នេះជាញើសឈាមនៃប្រជាពុទ្ធបរិស័ទដែលបានចំណាយនៅសទ្ធាទឹកចិត្ត ក៏ដូចជាសេចក្តីជ្រះថ្លា លះបង់នៅភាពដែលខ្លួនទទួលបាន ហើយចែករំលែក ក្នុងសកម្មភាពមនុស្សធម៌ក្នុងបញ្ហាវត្តអារាមហ្នឹងអញ្ចឹងខ្ញុំកណាខ្ញុំធ្លាប់ពោលមកច្រើនសារហើយប៉ុន្តែក៏ចង់តែក្រើនរំលឹកចំពោះព្រះសង្ឃព្រះអធិបតីសង្ឃដែលមានប្រវត្តិមានក្នុងវត្តឬក៏ចំពោះលោកអាចារ្យគណៈកម្មការវត្តថាការកសាងវាជារឿងលំបាកតែរឿងដែលលំបាកខ្លាំងជាងការកសាងគឺរឿងថែរក្សារឿងថែរក្សានេះជារឿងដែលលំបាកជាងការកសាងទៅទៀតអញ្ចឹងលៃយ៉ាងម៉េចគឺតែគប្បីក្នុងចំណែកណាមួយជាយាមថែរក្សាឲ្យបាននៅសមិទ្ធផលដែលយើងបានសាងរួចហើយដូចជាម្ចាស់សទ្ធាដែលកសាងបង្ហើយដំបូលរោងសាលាហ្នឹងអញ្ជើញមកទេក្រុមហ៊ុនដែលនេះណាហ្នឹងគឺថាគេជ្រះថ្លានឹងយើងហើយទុកចិត្តនឹងយើងហើយបានដែលខំមកលះបង់ធនធានដែលមានតម្លៃទ្រព្យរបស់គេហ្នឹងមកកសាងជាមួយយើងអញ្ចឹងបើយើងគ្រាន់តែធ្វើបកោប្រកាសថាធ្វើប៉ុន្តែដល់តែកសាងបានហើយបែរជាទុកចោលអាហ្នឹងក៏វាអត់សមនឹងតម្លៃដែរគឺថាអស់តម្លៃក៏អស់ចោះគេមិនខ្លាចក្នុងការអស់ទេប៉ុន្តែពេលដែលអស់ហើយសូមឲ្យនៅជាប្រយោជន៍ឲ្យយូរឲ្យគង់វង្សឲ្យយូរបន្តិចងាយស្រួលដល់ការប្រើប្រាស់បានថិតថេរហើយដើម្បីធានាបានការប្រើប្រាស់គង់វង្សនេះគឺថាមិនចាំបាច់ពឹងផ្អែកទៅលើអ្នកណាដទៃក្រៅអំពីយើងជាសម័យវត្តជាប្រជាអធិការជាព្រះសង្ឃក៏ដូចជាអាចារ្យគណៈកម្មការព្រោះស្រុកបាញ់ជៀននេះគឺថាប្រជាពលរដ្ឋច្រើនភូមិណាដែលជាចំណុះឲ្យវត្តនេះណាច្រើនអញ្ចឹងគឺថាការចូលរួមពីមនុស្សច្រើននេះគឺថារមែងមានភាពឆក់ល្វែងអញ្ចឹងហើយដើម្បីបង្ការការឆក់ល្វែងហ្នឹងគឺថាយើងគប្បីលៃយ៉ាងម៉េចដូចម្ដេចគឺថារក្សានៅសមិទ្ធផលនោះឲ្យបានហើយការរក្សាឲ្យបានគឺថាការយកចិត្តទុកដាក់មើលថែរក្សាឥឡូវក្នុងបច្ចុប្បន្នកាលវត្តនេះមានព្រះសង្ឃ13ព្រះអង្គអញ្ចឹងហ៎13ព្រះអង្គអញ្ចឹង13ព្រះអង្គហ្នឹងលៃយ៉ាងម៉េចដាក់វេនគ្នាមើលថែសមិទ្ធផលដែលមានស្រាប់ហើយយើងកុំប្រឹងធ្វើអ្វីដែលមិនទាន់កើតហើយភ្លេចថែរក្សារបស់ដែលមានស្រាប់នោះមិនមែនជារឿងល្អទេមិនមែនជារឿងល្អទេហៅមកទេសនាមិនមែនមកបដៅប្រគុណម្ចាស់ញាតិញោមអីទេប៉ុន្តែដាស់តឿនក្រើនរំលឹកជួយជាសតិយោបល់ប្រគេនព្រះភិក្ខុកធម្មោដែលជាថ្នាក់ដឹកនាំសង្ឃក្នុងហ្នឹងហើយព្រោះថាប្រគុណម្ចាស់មាននៅស្នាពហោះហើយដែលបានកសាងគេចៅអធិការមុនអស់ពីសល់វិហារនេះមួយឥឡូវមកដល់ចៅអធិការនេះគឺថាសល់សាលាឆាន់ធំល្វឹងល្វើយឥឡូវបានរោងសម្រាប់ទទួលបរិស័ទនេះធំល្វឹងល្វើយទៀតអញ្ចឹងបើរាប់បើធៀបគឺសន្ទុះនៃការកសាងនេះគឺមើលទៅឃើញថារីកចម្រើនទន្ទឹមនឹងការរីកចម្រើននេះហើយទើបខ្ញុំកណាខ្ញុំចេះតែចង់ប្រគេនថាធ្វើម៉េចថែរក្សាការរីកចម្រើននឹងឲ្យគង់វង្សឲ្យរឹងមាំឲ្យថិតថេរព្រោះយើងធ្វើអស់តម្លៃច្រើនសាលានោះមិនតិចម៉ឺនទេច្រើនម៉ឺនណាស់អញ្ចឹងចំណាយថវិកាប៉ុណ្ណឹងគឺថាប្រើអន់បំផុតក៏30ឆ្នាំដែរនឹងអន់បំផុតដែរណាឲ្យបាន30ឆ្នាំដែរមិនមែនមួយឆ្នាំពីរឆ្នាំប្រើរួចតម្លៃនៃការកសាងនឹងអត់ទេសាលានឹងអស់ប្រហែលទៅអស់ប្រហែលម៉ឺន សាលាធំសាលាឆាន់ណាចូល20 10 150,000ណាអញ្ចឹង150,000មិនអាចប្រើមួយឆ្នាំពីរឆ្នាំបោះចោលទេមិនហ្នឹងបើត្រូវការប្រើប្រាស់ហ្នឹងឲ្យយូរអង្វែងជាងហ្នឹងហ្នឹងហើយមិនមែន150,000ប្រើ15ឆ្នាំទេ150,000យ៉ាងហោចណាស់គឺថា25ឆ្នាំឡើងទើបសមនឹងតម្លៃនៃការចំណាយអញ្ចឹងយើងខ្វះថវិកាក្នុងការធ្វើបរិស័ទបានបំពេញនៅសទ្ធាឬក៏បំណងរបស់យើងដែលតែចង់បានហ្នឹងឲ្យកើតហើយអញ្ចឹងដើម្បីតបស្នងដល់អ្នកដែលបំពេញបំណងយើងវិញយើងត្រូវលៃយ៉ាងម៉េចក្នុងការថែរក្សាបោសសម្អាតមើលថែបិទចិត្តល្អគឺថាជាការយកចិត្តទុកដាក់មួយហើយកន្លែងវត្តអារាមនេះលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគឺថាជាទីកន្លែងដែលសម្រាប់បរិស័ទបញ្ចេញនៅសទ្ធាបញ្ចេញនៅមនសិការៈក្នុងការអនុគ្រោះរវាងមនុស្សនិងមនុស្សដោយសង្ឃធម៌ហ្នឹងឯងព្រោះថាសង្គមមនុស្សនេះបើរស់នៅខ្វះសង្ឃធម៌គឺយើងមិនមែនដូចសត្វដេរឆានទេគឺថាចាញ់សត្វដេរឆានទៅទៀតព្រោះថាសត្វដេរឆានដូចជាឆ្លុះប្រើសរមាំងក្តាន់អន្សោងដំរីគឺថារស់នៅជាហ្វូងហេតុអីបានរស់នៅជាហ្វូងបានដោយសារសត្វទាំងអស់នោះចេះសាមគ្គីគ្នាក្នុងការរស់នៅជាពួកជាក្រុមមនុស្សក៏ដូចគ្នាដែរបើកលេចមិនមើលមនុស្សយើងវិញគឺថាមនុស្សមិនអាចរស់នៅតែឯងបានទេក្នុងក្របខ័ណ្ឌទូទៅយើងមិននិយាយលក្ខណៈពិសេសទេណានិយាយលក្ខណៈទូទៅគឺថាឥឡូវទាំងអស់គ្នាដែលមកហ្នឹងរស់នៅតែឯងកើតទេបើថារស់នៅតែឯងកើតភ្នំកវាញនៅចិត្តទេឡើងទៅនៅតែឯងហ្នឹងទៅគឺថាមនុស្សមិនអាចនៅតែឯងបានទេគឺត្រូវរស់នៅជាចង្កោមជាសហគមន៍ជាគ្នាច្រើនអញ្ចឹងកាលណារស់នៅជាចង្កោមជាសហគមន៍មានគ្នាច្រើននេះគឺថាមនុស្សត្រូវប្រកបដោយអ្វីប្រកបដោយសង្ឃធម៌រវាងមនុស្សនិងមនុស្សនឹងឯងបើមនុស្សរស់នៅក្នុងសហគមន៍មួយមនុស្សមិនមានការអនុគ្រោះគ្នាទេត្រឹមទឹកសុទ្ធមួយដបមនុស្សសម្លាប់គ្នាមិនតិចអ្នកទេឧទាហរណ៍ថាលោកប្រធានទីធម្មការលោកកាន់ទឹកម្ដងស្រាប់តែលោកអនុប្រធានឃើញទៅវាយលោកប្រធានទីដើម្បីទៅដើមទឹកនឹងយកអញ្ចឹងលោកអនុប្រធានទីមិនទាន់ទាំងបានបើកទឹកនឹងពិសាផងត្រូវមានមនុស្សម្នាក់ទៀតទៅវាយដណ្ដើមយកទៀតអញ្ចឹងការដែលអំពើទាំងអស់ហ្នឹងកើតឡើងព្រោះអីព្រោះតែមនុស្សអត់មានសិលធម៌អត់មានសង្ឃធម៌រវាងគ្នានឹងគ្នាគឺមានតែភាពអាត្មានិយមប្រមូលមកសម្រាប់តែខ្លួនតែអាការអាត្មានិយមនៅក្នុងសង្គមមួយនេះបើម្នាក់ពីរនាក់មិនអីទេប៉ុន្តែបើសង្គមនឹងពោពេញដោយមនុស្សអាត្មានិយមគឺនរណាក៏អត់សុខដែរគឺមនុស្សប្រើភាពអាត្មានិយមរវាងគ្នានឹងគ្នាទៅកាប់សម្លាប់គ្នាទៅប្រកួតប្រជែងគ្នាធ្វើឲ្យមនុស្សបែកបាក់ធ្វើឲ្យមនុស្សហ៊ានដល់មនុស្សសម្លាប់គ្នាដូចចៅប្លន់អញ្ចឹងចៅប្លន់សម្លាប់នរណាអ្នកសម្លាប់សត្វមកសម្លាប់ឬក៏មនុស្សមកសម្លាប់គឺមនុស្សសម្លាប់មនុស្សដើម្បីប្លន់អញ្ចឹងតាមមនុស្សដែលប្លន់គេនោះមនុស្សនោះមានអីគឺអត់មាននៅសិលធម៌អត់មាននៅសង្ឃធម៌ទេមាននៅតែភាពអាត្មានិយមគេខូចចិត្តគេស្អិតទ្រុងគេលំបាកគេអន្តរាយយ៉ាងម៉េចក៏អត់បារម្ភអត់គិតដែរគឺគិតថាដើម្បីតែខ្លួនឯងបាននេះគឺបញ្ជាក់អំពីភាពអាត្មានិយមរបស់មនុស្សអញ្ចឹងបើមនុស្សបរិបូរដោយភាពអាត្មានិយមនឹងច្រើនពេកសង្គមនឹងវារលាយដោយឯងគឺមនុស្សសម្លាប់មនុស្សនឹងឯងមនុស្សលែងជួយមនុស្សមនុស្សសម្លាប់មនុស្សអញ្ចឹងដើម្បីការពារមនុស្សសម្លាប់មនុស្សមនុស្សរំលាយមនុស្សមានតែមនុស្សបង្កើតឲ្យបាននៅសង្ឃធម៌រវាងមនុស្សនិងមនុស្សឲ្យច្រើន។ លោកទាំងឡាយគិតណាបើមនុស្សបាត់បង់នឹងសិលធម៌ជួយគ្នារវាងគ្នានឹងគ្នារវាងមនុស្សនិងមនុស្សមានភាពយោគយល់អធិស្ឋានគ្នារវាងមនុស្សនិងមនុស្សទេគឺមនុស្សមិននៅសល់ទៀតទេផែនដីនឹងទុកឲ្យសត្វគោសត្វក្របីសត្វឆ្លុះសត្វប្រើសនៅហើយអញ្ចឹងគឺថាដើម្បីជៀសវាងភាពអន្តរាយរបស់មនុស្សនិងមនុស្សគឺតែមនុស្សព្យាយាមបង្កើតនៅសិលធម៌ក្រមសិលធម៌ជាពិសេសសង្ឃធម៌ការជួយគ្នារវាងមនុស្សនិងមនុស្សហ្នឹងឯងគុណមនាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជ្រាបថាវត្តអារាមនេះជាទីកន្លែងដែលមនុស្សបញ្ចេញនៅសង្ឃធម៌ភាពសង្គ្រោះឧទាហរណ៍ថាដោយម្ចាស់សទ្ធានេះគាត់ជួយបង្ហើយដបូលសាលាអាគារនេះមួយអញ្ចឹងបើឲ្យគាត់យកថវិកាដែលគាត់មានទៅឲ្យអ្នកស្រុកអីសួរថាងាយទេមិនងាយទេប៉ុន្តែដល់ពេលតែយកមកដាក់ក្នុងវត្តគឺគាត់អត់មានភាពស្ទាក់ស្ទើរទេជួយខ្នះខ្នែងយ៉ាងពេញទំហឹងនេះបញ្ជាក់ពីអ្វីបញ្ជាក់អំពីមាននៅសេចក្តីទុកចិត្តក្នុងវត្តអារាមទើបហ៊ានបញ្ចេញនៅសទ្ធាដែលមានជាងវត្តអារាមនេះដើរតួនាទីសំខាន់ក្នុងភាវៈមួយដែលឲ្យមនុស្សយើងនេះបញ្ចេញនៅសទ្ធាបញ្ចេញនៅសង្ឃធម៌រវាងគ្នានឹងគ្នាហើយសង្ឃធម៌នេះវាកើតជាឧត្តមប្រយោជន៍ដល់មនុស្សជាតិផងដទៃយើងគិតមើលជាក់ស្ដែងថាកន្លងមកកិច្ចការមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាក្តីរបស់មន្ទីរអង្គភាពផ្សេងក្តីគឺថាជាចំណែកដែលមិនដែលដាច់នោះគឺថាវត្តអារាមតែងតែជួយទំនុកបំរុងក្នុងកិច្ចការងារសង្គមមិនដែលដាច់ខានទេគ្រាន់តែមិនបានបញ្ចេញមុខមាត់គឺថានៅពីក្រោយជាចលករមួយជំរុញតើចលកររបស់វត្តអារាមដែលជំរុញក្នុងសង្គមបានមកពីណាគឺបានមកពីបរិស័ទដូចឧទាហរណ៍យ៉ាងថ្ងៃហ្នឹងពុទ្ធបរិស័ទនាំគ្នានាំមតិវត្ថុផ្សេងមកបូជាចំពោះព្រះសង្ឃគុណក្នុងអាវាសនឹងអញ្ចឹងពេលដែលអាវាសនឹងបរិបូរហើយអាវាសនឹងមិនបានយករបស់ទាំងអស់នោះទៅលក់ទៅជួញដូរទៅប្រកបរបរអាជីវកម្មអីទេគឺលោកតែងតែយកនៅវត្ថុដែលមានស្រាប់នេះឲ្យទៅជាទានបរិច្ចាគក្នុងកិច្ចការងារមនុស្សធម៌ហើយកិច្ចការងារមនុស្សធម៌នេះបានទៅលើអ្នកណាបានទៅលើជនទីតក្រដែលកំពុងត្រូវការជំនួយអញ្ចឹងគឺថាជំនួយពីបរិស័ទបានមកដល់សង្ឃរំលែកចម្រាញ់នៅរបស់ទាំងអស់នោះដែលបានពីសទ្ធាបរិស័ទឲ្យទៅជាប្រយោជន៍ដល់ប្រជាពលរដ្ឋដែលទីតក្រវិញអញ្ចឹងប្រយោជន៍ទាំងអស់នេះវិលទៅវិលមកគឺថាជាភាពរីកចម្រើនតែក្នុងសហគមន៍របស់យើងទេមិនមែនដូចទ្រឹស្ដីដែលយើងគិតថាធ្វើតែវត្តអត់ប្រយោជន៍ប្រជាជនប៉ុណ្ណឹងមិនក៏ត្រូវការវត្តច្រើនម្លេះអីម្លេះគឺថាមិនមែនភាពក្រីក្រជាកំហុសរបស់វត្តអារាមទេប៉ុន្តែវត្តអារាមបញ្ជាក់អំពីភាពសបោសបាយទៅវិញទេបញ្ជាក់ដូចម្ដេចទៅលោកចាំមើលអញ្ចេះចាំមើលថាបើឆ្នាំណាខ្សត់មនុស្សទៅវត្តឆ្នាំនឹងប្រជាពលរដ្ឋខ្សត់ហើយប៉ុន្តែបើឆ្នាំណាសបោមនុស្សចូលវត្តឆ្នាំនឹងជាបរិស័ទសបោសបាយហើយវត្តអារាមដើរតួដូចជាក្រិតសម្រាប់វាស់អញ្ចឹងតែកាលណាវត្តអារាមសបោសបាយគឺសបញ្ជាក់ពីភាពលូតលាស់របស់ប្រជាពុទ្ធបរិស័ទព្រោះខ្មែរជាជនជាតិមួយដែលមានវប្បធម៌ចែករំលែកកាលណាតែខ្លួនរកទទួលទានមានបានតែងតែយករបស់ដែលបានអំពីការរកទទួលទាននោះទៅចែករំលែកដល់វត្តឥឡូវដូចអ្នកបានជាអញ្ចឹងឆ្នាំនឹងធ្វើស្រូវកើតគឺថា មានសទ្ធាធំធំជួយកសាងវត្តអីចឹងដែរតែបើដល់ឆ្នាំនឹងធ្វើស្រែមិនសូវបានគឺថាកាក់ស្អិតបន្តិចបន្តួចអីចឹងចឹងគឺថាវត្តអារាមដើរតួសំខាន់ក្នុងការវាស់ដែរចុះបើមិនយកវត្តមកធ្វើជាទីតាំងទេពេលដែលគាត់បានថវិកាគាត់យកទៅណាបើរុញឲ្យគាត់ធ្វើផ្លូវភ្លើធ្វើខ្នល់ធ្វើសាលារៀនធ្វើមន្ទីរពេទ្យគាត់មិនសូវទេព្រោះថាអានោះជាកាតព្វកិច្ចរបស់រដ្ឋាភិបាលអញ្ចឹងគាត់មិនសូវទេពុទ្ធបរិស័ទប៉ុន្តែបើកលិមកវត្តអារាមគឺថាគាត់ពេញចិត្តនឹងធ្វើច្រើនដោយសារតែវាជារបស់សាសនាជារបស់ដែលកើតឡើងអំពីសទ្ធារបស់ពុទ្ធបរិស័ទអញ្ចឹងគឺថាវត្តដើរតួនាទីសំខាន់បែបហ្នឹងប៉ុន្តែមិនមែនថាទេវត្តមានតួនាទីសំខាន់អញ្ចឹងយើងដើរទៅបង្កើតដើរទៅធ្វើឲ្យមានពេញតែទឹកពេញតែដីនោះគឺថាមិនទេការដែលបង្កើតការដែលអីនៅក្នុងវត្តអារាមដូចជាសារាចរណែនាំអីនេះមន្ទីរធម្មការលោកបានផ្សព្វផ្សាយហើយគឺថាមានក្របខ័ណ្ឌបង្កើតវត្តអារាមប្រមាណត្រូវការប្រជាពលរដ្ឋយ៉ាងម៉េចរំវាស់ពីវត្តមួយទៅវត្តមួយមានចម្ងាយប៉ុណ្ណាគឺថារដ្ឋបានគិតគូរយ៉ាងច្បាស់លាស់អំពីបញ្ហានឹងហើយប៉ុន្តែអ្វីដែលជាកាតព្វកិច្ចគឺថាភាពក្រភាពមានមិនមែនជាកំហុសរបស់វត្តអារាមទេភាពក្រភាពមាននេះជាកាលដែលតាក់ទងជាមួយនឹងសេដ្ឋកិច្ចសកលរបស់ពិភពលោកក៏ដូចជាការអភិវឌ្ឍរបស់សង្គមទៅវិញទេអញ្ចឹងប្រជាពុទ្ធបរិស័ទវត្តមិនមែនជាកម្រិតអីណាមិនមែនជាកន្លែងដែលបងដូចជាកន្លែងបងពុនឯណាបើជាកន្លែងបងពុនអានឹងគឺថាកំណត់មួយឆ្នាំឬក៏មួយខែត្រូវតែបងម្នាក់100,000រៀល50,000រៀលអានឹងវាជាបញ្ហារបស់ការបងពុនប៉ុន្តែវត្តមិនមែនដូច្នោះទេតលតែមនុស្សសម្បូរសប្បាយហើយទើបលះកាត់ជាចំណែកណាមួយក្នុងការកសាងវត្តមិនមែនតម្រូវថាមួយឆ្នាំត្រូវតែអ្នកឯងយកលុយមកឲ្យកសាងដូចថាប្រជាពលរដ្ឋក្នុងនេះមានប្រមាណភូមិក្នុងវត្តនេះដូច9ណា7ភូមិចំណោះឲ្យវត្តបច្ចេកចេស្តានេះ7ភូមិ7ភូមិនោះមិនមែនវត្តកំណត់ថាឥឡូវមួយគ្រួសារត្រូវតែមួយឆ្នាំឬក៏មួយខែបងឲ្យវត្ត100,000រៀលមិនមែនអញ្ចឹងទេអត់មានកាតព្វកិច្ចអញ្ចឹងទេគឺថាប្រជាពុទ្ធបរិស័ទលោកមានសទ្ធាលោកយកមកធ្វើប៉ុន្តែបើលោកអត់ទេអ្នកខ្លះក៏ពឹងអាស្រ័យសុំពីវត្តបន្តទៅវិញទៀតក៏មានដែរអញ្ចឹងវត្តអារាមមិនមែនជាកន្លែងដែលធ្វើឲ្យប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋទន់ខ្សោយអីទេប៉ុន្តែវត្តអារាមដើរតួជាទីកន្លែងដែលវាស់ស្មាននៅស្ថានភាពរបស់ប្រជាពលរដ្ឋដោយថាវត្តបាក់អញ្ជៀនមានភាពរីកចម្រើនអញ្ចឹងបញ្ជាក់អំពីតម្លាភាពនៃប្រជាពលរដ្ឋក្នុងបរិបទមូលដ្ឋានហ្នឹងមានភាពសម្បូរសប្បាយហើយបានវត្តធំស្អាតបើសិនជាពុទ្ធបរិស័ទនៅកន្លែងនឹងមិនសម្បូរសប្បាយប្រហែលជាវត្តនៅសល់តែតសជ្រងមិនតាន់បានកើតជាតួអគារអីហើយរួចរាល់អញ្ចឹងទេអញ្ចឹងសូមឲ្យអស់លោកទាំងឡាយកុំមាននៅអារម្មណ៍ដែលគិតថាកសាងតែវត្តគ្មានប្រយោជន៍អីដល់សង្គមគឺអត់ទេការកសាងវត្តនឹងហើយជាការកំពុងដែលយើងជួយសង្គមតែជួយតាមរយៈវិស័យសាសនាកាលណាយើងកសាងវត្តអារាមស្អាតវត្តអារាមបានទទួលនៅភាពតាក់ទាញមានភ្ញៀវទេសចរមានចំណូលពីពុទ្ធបរិស័ទអីគឺថាសហគមន៍មានចរន្តពីការវិលជុំនៃដំណើរជីវភាពដំណើរសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនេះជាកត្តាមួយដែលយើងបង្ហាញពីតម្លៃរបស់វត្តហើយមានវត្តច្រើនប៉ុណ្ណឹងផងនៅមានមនុស្សអាក្រក់តែបង្កឲ្យសង្គមមានភាពវឹកវរចុះទម្រាំតែអត់មានវត្តអារាមជាកន្លែងបន្ទុំអប់រំសិលធម៌របស់ប្រជាពលរដ្ឋទៀតតើវត្តនឹងនឹងធ្លាក់តើប្រជាពលរដ្ឋយើងនឹងធ្លាក់ដល់កម្រិតណាអានឹងជារឿងចឹងហើយពុទ្ធសាសនាកុំច្រឡំថាជាសាសនារៃអង្គាសសាសនាកសាងមិនមែនទេតាមពិតពុទ្ធសាសនាដើរតួជាមគ្គទេសអប់រំតាមរយៈក្រមសីលធម៌ សង្ឃធម៌ដែលមាននៅក្នុងការអប់រំរបស់ពុទ្ធសាសនាគឺពុទ្ធសាសនាអប់រំឲ្យមនុស្សឧស្សាហ៍អប់រំឲ្យមនុស្សមានភាពព្យាយាមអប់រំឲ្យមនុស្សមានភាពអត់ធន់អប់រំឲ្យមនុស្សមានភាពម៉ឺងម៉ាត់ច្បាស់លាស់ម្ចាស់ការនិងមានបញ្ញាក្នុងការទទួលខុសត្រូវប្រកបដោយក្រមសីលធម៌នេះជាស្នូលរបស់ពុទ្ធសាសនាប៉ុន្តែកិច្ចការងារសទ្ធាជ្រះថ្លាការកសាងអីផ្សេងវាជារឿងបន្ទាប់បន្សំដែលសាសនាមានអានឹងអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងពុទ្ធសាសនាដើរតួសំខាន់ណាសំខាន់អ្វីសំខាន់ក្នុងការអប់រំក្នុងការលើកកម្ពស់ក្រមសីលធម៌ក្នុងការហាមប្រាមអំពើអាក្រក់ដែលកើតឡើងក្នុងសង្គមមិនមែនតែច្បាប់រដ្ឋធម្មនុញ្ញហាមមនុស្សមិនឲ្យធ្វើអាក្រក់ទេសូម្បីតែច្បាប់ក្នុងសាសនាក៏មានចងក្រងមិនឲ្យមនុស្សធ្វើនៅអំពើអាក្រក់ដែរកាលណាមនុស្សធ្វើនៅអំពើអាក្រក់ដែលខុសពីសាសនាគឺខុសជាមួយច្បាប់រដ្ឋធម្មនុញ្ញដែរបើពុទ្ធសាសនាហាមថាកុំលួចតែកាលណាលួចមកខុសនឹងសិលដល់កលេសទៅខាងច្បាប់រដ្ឋធម្មនុញ្ញក៏វាខុសជាមួយនឹងរដ្ឋប្រវេណីដូចគ្នាកើតដែលលួចរបស់ទ្រព្យអ្នកដទៃអីជាដើមដែលគេមិនបានឲ្យអីចឹងអញ្ចឹងគឺថារឿងហ្នឹងសំខាន់ណាស់សំខាន់ណាស់អញ្ចឹងកិច្ចការងារកសាងជាសមិទ្ធផលនេះយើងនាំគ្នាក៏បីត្រេកអរចូលរួមសាទរចេះថ្លាទៅបើមិនបានចំណែកក្នុងការចូលការកសាងទេកុំឲ្យទៅសៅមងជាមួយការកសាងបើគេធ្វើហើយយើងមិនបានចូលក៏ហីទៅចោះកុំថាធ្វើអីអត់ប្រយោជន៍ណែកុំអញ្ចឹងណាអានេះគេបានហូបសាច់ហើយមិនបានហូបអង្គគេហើយយកឆ្អឹងហ្នឹងមកដោតកកខ្លួនឯងទៀតតែរើសឆ្អឹងហ្នឹងទៅដោតកកខ្លួនឯងទៀតអញ្ចឹងកុំឲ្យធ្វើអញ្ចឹងបើគេធ្វើហើយឲ្យគេធ្វើទៅកើតមិនកើតរឿងរបស់គេអ្នកធ្វើទេយើងមិនបានជួយមិនបានខ្នះខ្នែងក៏នៅតែស្ងៀមទៅកុំទៅពីមភ្លើងគឺទៅបន្តិចបន្អាក់ក្នុងកិច្ចការងារកសាងឬក៏ថាទៅស្មោកំណាញ់រិះគន់អីនៅក្នុងកិច្ចការងារកសាងព្រោះថាប្រយោជន៍ទាំងអស់ឲ្យតែសាងលើផែនដីខ្មែរគឺថាជាប្រយោជន៍របស់ខ្មែរវាអត់មានសម្រាប់បុគ្គលបរទេសណាដទៃទេឥឡូវនេះកសាងវត្តនេះមិនមែនឲ្យប្រសង់វៀតណាមប្រសង់ថៃប្រសង់លាវណាមកនៅគឺថាជាប្រសង់ជាខេមរៈសក្យបុត្រឯតាហើយប្រសង់ជាខេមរៈសក្យបុត្រកសាងក្នុងទឹកដីខ្មែរសំណង់ជារបស់ខ្មែរស្ថិតនៅគង់វង្សលើទឹកដីខ្មែរយូរទៅ100ឆ្នាំទៀត50ឆ្នាំទៀតរបស់ទាំងអស់ហ្នឹងកើតទៅជាគោលចរិតមួយដែលបញ្ជាក់អំពីអរិយធម៌ទឹកដីរបស់ជនជាតិហ្នឹងអញ្ចឹងគឺថាអត់មានអ្វីដែលថាគួរឲ្យយើងទៅធុញទ្រាំទៅនឿយណាយឬក៏ថាទៅតេះដៀលក្នុងកិច្ចការងារកសាងវត្តអារាមទេគឺថាមានតែភាពដែលយើងជំរុញប៉ុន្តែមិនមែនថាផ្ដោតទៅលើការកសាងតែមួយយ៉ាងមិនបានផ្ដោតទៅលើការអប់រំទេការអប់រំវាដើរទន្ទឹមគ្នាជាមួយនឹងការអភិវឌ្ឍការអភិវឌ្ឍដើរទន្ទឹមគ្នាជាមួយក្រមសីលធម៌ក្រមសីលធម៌ដើរជាមួយគ្នាជាមួយនឹងការកសាងនឹងដូចគ្នាការអប់រំទៅវិញទៅមកគឺថាវិលចុះវិលឡើងដូចជាចាក់មួយដែលវិលហើយមិនចេះឈប់អញ្ចឹងការអភិវឌ្ឍការអប់រំការទូមានភាពរីកចម្រើនគឺវាវិលទៅអញ្ចឹងយើងចេះសរសើរថាស្រុកគេមានវត្តអារាមល្អល្អមិនក៏យើងមិនសរសើរវត្តស្រុកខ្មែរថាល្អល្អមកពីវត្តយើងមិនទាន់កសាងហេតុអីបានមិនទាន់កសាងព្រោះតែការកសាងយើងសម្បូរអ្នកប្រទាំងប្រទេសនេះអញ្ចឹងដែរបើយើងស្រោះស្រួលគ្នាជំរុញគ្នាជាចលករទៅថាភាពរីកចម្រើនមិនមែនមានអ្នកណាមានសទ្ធាអ្នកនឹងបញ្ចេញអ្នកណាអ្នកដឹងអ្នកនឹងអ្នកធ្វើយូរៗទៅចម្រើនជាប្រយោជន៍ក៏ជាសេចក្តីសុខក៏ជាសេចក្តីចម្រើនក្នុងភូមិឃុំស្រុកខេត្តរបស់យើងផងក៏សម្រាប់ប្រទេសជាតិយើងទាំងមូលផងហើយការរួបរួមគ្នានេះឯងដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាងវែងតរៀងទៅហ្នឹងជាប្រយោជន៍អញ្ចឹងមានប៉ុណ្ណឹងទេចចូលរួមសង្ខេបខ្លីជាធម្មកថាគេនបុគ្គលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានព្រះវត្តមានក្នុងវេលាឱកាសនេះចង់បញ្ចប់សូមប្រគេនពរបុគ្គលគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសំកជួបប្រទះ តែនឹងភាពចម្រុងចម្រើនផ្នែកសតិបញ្ញាបរិបូរណ៍ដោយសេចក្តីសុខកិច្ចការប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចគ្រប់សារពើកិច្ចការងារទាំងអស់យ៉ាងធម្មទេសនំទេសេសាមិរិទ្ធធម្មវសេសទេសនាសម្ដែងនៅខ្ញុំបកណាអាត្មាភាពកុសលមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំង។